bạn thông qua một can channel Instagram trong năm này dương nông riêng mộtนี้hãy cho mọi người một tấm hình phí được biết link YouTube từ nhưng blogger và muốn nông bông muốn phải là dương link YouTube từ những blogger mong muốn tôi từng mùi hạt hari man thì dương tới cả linkពី YouTube របស់យើងទៅក្នុង Blogger អូខេអញ្ចឹងវាក៏ជា spam មួយដែរហើយបើសិនវាក៏ជាទូនាទីមួយដែរដែលយើងត្រូវធ្វើនៅក្នុង YouTube បើសិនជាយើងអត់ធ្វើទេមានតែ YouTube របស់យើងក៏អត់ទាន់ពេញលក្ខណៈដែរអញ្ចឹងបងប្អូនអាចចូលក្នុង YouTube ហើយបងប្អូនអាចវាយចូលទៅក្នុងនេះហើយគេអាចនិយាយថា youtube.com/creator អូខេចឹងរបៀបនៃការយើង link YouTube របស់យើងចូលទៅក្នុង Blogger ឬក៏ website មានន័យថាយើងធ្វើឲ្យ YouTube របស់យើងពេញជាលក្ខណៈត្រឹមត្រូវនៃ YouTube ពីព្រោះក្រុមហ៊ុន YouTube វាក៏ចង់ឲ្យយើងធ្វើដូចនេះឯងតោះមកបងប្អូនចូលទៅក្នុង Add one អូខេនៅtrongកន្លែងនេះបងប្អូន scroll down បាទអញ្ចឹងបងប្អូនឃើញកន្លែង associated website បងប្អូនឃើញនេះណាអញ្ចឹងនេះហើយគឺជាទូនាទីដែលយើងអាចដាក់នៅក្នុង website របស់យើងបាទអូខេអញ្ចឹងមុនបងប្អូនដាក់ website នៅទីនេះគឺបងប្អូនត្រូវបង្កើត blogger បើបងអាចបង្កើត blogger free ដូចនេះហើយ blogger.com.spot ហ្នឹងហៅ free blogger អាចបង្កើតអានឹងមកវា free ទេអូខេហើយឥឡូវយើងចង់យកយើងត្រូវយក blogger របស់យើង copy link address មកអូខេនេះគឺជា blogger របស់យើង cube.blog.spot.com បន្ទាប់មកបងប្អូន click add អូខេអូខេ success អូខេអូខេជាការស្រេចបានគឺ success អញ្ចឹងមានន័យថាឥឡូវនេះគឺ channel របស់យើងគឺពេញសិទ្ធពេញលក្ខណៈត្រឹមត្រូវហើយដោយសារយើងមានបាន add អានឹងចូលហើយគឺ success អូខេអូខេបាទខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនដែលបានទស្សនាវីដេអូនេះ